ចឹងខ្ញុំពីមុនមកខ្ញុំអាសានេះរួយដៃហើយឈឺពេញខ្លួនមួយវាជារួយរួយវាមិនស្រួលជាមនុស្សចាស់វារួយរួយដៃហ្នឹងហើយវារៀងកាហាយកាហាយដៃហ្នឹងហើយដល់ថាថ្ងៃខ្ញុំមិនសូវចាប់អារម្មណ៍ហ្មងហើយក៏មិនដែលរោថ្នាំអីលេបអីណាដែរប៉ុន្តែថ្ងៃមួយពេលដែលខ្ញុំធ្វើការអញ្ចឹងទៅវាហាក់ដូចជាមានសរសៃអញ្ចឹងវាទាញអីទៅធ្វើឲ្យខ្ញុំងាកអត់រួចដល់ខ្ញុំងាកអត់រួចអញ្ចឹងទៅតម្រាំតាំងងាករួចហ្នឹងក៏អង្កលមកតេតកូនតែពេញក្អៀងបាត់ទេប៉ុន្តែมันបានក្អៀងកូនក៏យកអានឹងមកឲ្យមកហូបមួយថ្ងៃដំបូងអត់ហូបទេមួយបាទចាពួកអីគ្មានជំនឿចិត្តគ្មានជំនឿក៏សាក់វាឈឺពេកយោចាវាឈឺពេកឈឺពេកក៏សាក់សាក់លេបទៅហើយដំបូងវាមិនតាន់ជាស្អីលេបអស់មកប្រទេសបាទអស់មកប្រទេសទៅខ្ញុំងាករួចសบายចិត្តណាស់មួយខ្ញុំងាករួចប៉ុន្តែគ្រាន់ថាมันតាន់បាត់ទាំងស្រុងទេណាដល់ខ្ញុំហូបអស់មកប្រអប់ហ្នឹងគឺខ្ញុំស្រួលពេញមកមកខ្លួនហ្នឹងស្រួលហ្មងខ្ញុំអាសារួយតែណែរួយតែហ្នឹងក៏វាបាត់ហើយនឹងខ្ញុំអង្គុយយូរអត់បានហ្នឹងក៏វាបាត់អញ្ចឹងអ៊ំក្រៅពីអ៊ំមានបញ្ហាក្តាប់ដៃអត់បានហ្នឹងហើយនឹងឈឺជាប់ចេះកប់អីហ្នឹងអ៊ំមានបញ្ហាផ្សេងទៀតខ្ញុំមានបញ្ហារឿងជើងទៀតឆ្ងល់រឿងជើងហ្នឹងមួយខ្ញុំដើរទៅអត់ស្រួលសោះហាក់ដូចជាមានស្អីនៅជើងហ្នឹងដល់ពេលខ្ញុំសួរគេថាប្រហែលជាសរសៃដល់ខ្ញុំញ៉ាំអាហ្នឹងទៅវាដើរបានធម្មតាជើងវារៀបបានធម្មតាបាទហើយមួយទៀតវាជួយខ្ញុំអាសាបាត់ជើងគេហៅថាក្តៀនហ្នឹងចាបាត់ជើងក្តៀនហ្នឹងមួយរនទឹកតែឃើញក្តៀនរឹងរឹងណាប្រវាក់បាត់ជើងណាតាំងពីញ៉ាំអាហ្នឹងមកវាធ្វើឲ្យខ្ញុំបាត់ជើងរាល់ព្រឹកហ្មងចាអញ្ចឹងចង់សួរអ៊ំផ្ទាល់ថាតើអ្វីដែលអ៊ំចៃអំឡែកថ្ងៃនេះគឺជាការសំដែងឬក៏ជាការពិតដែរចង់និយាយដែរមួយព្រោះមនុស្សខ្ញុំអត់ចូលចិត្តសំដែងហើយអត់ចូលចិត្តដោយថាចូលចិត្តចេញមុខចេញមាត់ទេនិយាយសាមញ្ញសាមញ្ញអញ្ចឹងខ្ញុំអត់ចូលចិត្តទេប៉ុន្តែសម្រាប់ចិត្តធម្មោនគឺដើម្បីចៃអំឡែកចៃអំឡែកដល់អ្នកដែលមានបញ្ហាដូចខ្ញុំអញ្ចឹងណាឲ្យជឿជាក់លើពីហូបអញ្ចឹងណាព្រោះធម្មតាពាក្យថាឈឺប្រមាត់គឺពិបាកណាបាទអត់ស្រួលចាអត់ស្រួលក្នុងខ្លួនគឺពិបាកហើយក៏មិនដឹងថារស់ឆ្នាំអីឲ្យត្រូវដែរអញ្ចឹងដល់ប្រើត្រូវខ្លួនឯងអញ្ចឹងចង់ចៃអំឡែកដល់បងប្អូនទាំងអស់ឲ្យសាកប្រើព្រោះខ្ញុំប្រើទៅវាបានដូចចិត្តអញ្ចឹងណាចាវាបាត់អាការៈអស់ទាំងនឹងអញ្ចឹងទេវាជាបុណ្យកុសលរបស់ខ្ញុំដែរដែលបានចែកមលែកឲ្យបងប្អូននៅថាដាក់ថ្នាំទៅត្រូវអ្នកខ្លះប្រើថ្នាំទៅអត់ត្រូវទេខ្ញុំជឿអ្នកខ្លះមានជំងឺរាវតម្រាំទាំងត្រូវចង់ហួសពេលអញ្ចឹងខ្ញុំអត់ចង់ឲ្យបងប្អូនទាំងអស់ហួសពេលសាកមកប្រើថ្នាំនេះគឺអញ្ចឹងមែនខ្ញុំអត់ចេះសំដាយជាមួយនិយាយតែការពិតអញ្ចឹងហ្មងចា